ដែលអតិថិជនទាំងអស់គ្នាអតិថិជនទាំងអស់គ្នាកំពុងតែទន្ទឹងរង់ចាំជាមួយនឹង stock brand Denza D9 ស៊េរីឆ្នាំ2026 MPV 7កៅអីត្រូវអត់ឥឡូវនេះរថយន្ត Denza D9 របស់យើងគឺបានចូលមកដល់ក្នុង stock អីអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់មក detail តម្លៃក៏ដូចជាព័ត៌មានទៅលើការ promotion ថែមជូនរបស់រថយន្ត Denza D9 របស់យើងតោះអញ្ចឹងទៅមើលទាំងអស់គ្នាសម្រាប់ឥឡូវនេះរថយន្ត Denza D9 គឺយើងមាននៅក្នុង stock ដែលយើងមកបំពាក់មកជាមួយនឹង interior ខាងក្នុងមានរហូតដល់2ពណ៌ខាង stock មកជាមួយនឹងពណ៌ cream ទឹកដោះគោហើយនិងពណ៌ brown នេះផងដែរមិនត្រឹមតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹងតម្លៃរបស់រថយន្ត Denza D9 ស៊េរីឆ្នាំ2026នេះតម្លៃពិសេសមែនតើត្រឹមតែ81800ឯងអ្វីដែលកាន់តែពិសេសជាងនឹងទៅទៀតនោះគឺយើងមានការ promotion ថែមថែមថែមសម្រាប់ការថែមគឺយើងមានថែមទៅលើពណ៌កន្លែងនេះកន្លែងនេះហើយមួយទៀតនោះគឺយើងមើលមករថយន្តរបស់យើងបែប luxury car បែបប្រណិតទំនើបស៊ីវិល័យមែនតើដែលបំពាក់មកជាមួយនឹងកៅអី VIP កន្លែងនេះទំនើបពណ៌កៅអីជាមួយនឹងដំបូលគឺពណ៌តែមួយតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានជាមួយនឹងព័ត៌មានលម្អិត detail តាក់ទងជាមួយនឹង spec រថយន្តក៏ដូចជាតម្លៃបន្ថែមពិសេសជាងនេះពុកម៉ែបងប្អូនទាំងអស់គ្នាអាច chat មក page ផ្លូវការរបស់ក្រុមហ៊ុន Victor Auto ក៏បានអរគុណជួបខ្ញុំជាមួយនឹងវីដេអូក្រោយ bye bye.